ណាស់ចាសស្អីអ្នកបន្តទៅទៀតរឿងបន្តបាទក្រោយពីសម្ដេចតេជោបានប្រកាសជាថ្មីពីរឿងរថយន្តតត្រង់បាទពេលនេះឃើញថាមន្ទីរសាធារណការនៅដឹកជញ្ជូននៅខេត្តព្រះវិហារចុះចាប់រថយន្តដែលតត្រង់កែឆ្នៃខុសបច្ចេកទេសបានដប់ប្រាំបួនគ្រឿងបាទបានដប់ប្រាំបួនគ្រឿងរថយន្តធំៗនៅកែឆ្នៃខុសបច្ចេកទេសមានប្រមាណដប់ប្រាំបួនគ្រឿងត្រូវបានខ្វាត់បាទទុកដោយសារតែក្រុមការងារត្រួតពិនិត្យ លក្ខណៈបច្ចេកទេសយានយន្តបានគ្រប់ប្រភេទរបស់មន្ទីរសាធារណការនៅដឹកជញ្ជូនខេត្តក្រោមកិច្ចសហការពីកម្លាំងកងរាជអាវុធហត្ថខេត្តនិងបណ្ដានៅកម្លាំងស្នងការដ្ឋាននគរបាលខេត្តដឹកនាំដោយឯកឧត្តមសួស្តីអភិបាលរងខេត្តនិងលោកសំបាទលៀនត្រីដែលជាប្រធានមន្ទីរសាធារណការនៅដឹកជញ្ជូនផងនោះគឺថាប្រតិបត្តិការនេះបានធ្វើឡើងកាលពីថ្ងៃទី22ខែមិថុនាឆ្នាំថ្មីនេះ បាននៅផ្លូវជាតិលេខ62ស្ថិតនៅក្នុងភូមិបាននៅក្នុងភូមិមសែតនៅក្នុងភូមិមសែតសង្កាត់ប៉ាលហាលបាទក្រុងព្រះវិហារខេត្តព្រះវិហារឃើញថាដើម្បីត្រួតពិនិត្យនិងធ្វើការកាត់ត្រង់បាទរថយន្តដែលតកន្ទុយខុសបច្ចេកទេសដើម្បីបន្ថយនិងថាកាត់បន្ថយការគ្រោះថ្នាក់ចរាចរណ៍ឲ្យខានតែបាននិងការខូចខាតផ្លូវថ្នល់ដោយសារតែដាក់លើសចំណុះ បាទប្រធានមន្ត្រីសាធារណការនៅដឹកជញ្ជូនខេត្តបាទលោកសំនិងត្រីក៏បានប្រាប់ប៉ុណ្ណឹងថាការអនុវត្តច្បាប់នឹងការចុះកាត់រថយន្តដែលតកន្ទុយតត្រង់ខុសបច្ចេកទេសនេះគឺអាជ្ញាធរខេត្តនិងមន្ត្រីសាធារណការដឹកជញ្ជូនបានអនុវត្តទៅតាមការណែនាំរបស់ក្រសួងសាធារណការនៅដឹកជញ្ជូនជាពិសេសក្រោយទទួលបានសេចក្តីណែនាំនិងការដាក់បញ្ជាដល់ខ្ពស់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាជនចក្រកម្ពុជាដែលបានរួមចំ
ឲ្យ ಮಂತ್ರಿ មាន ਸਮਤ កិច្ច បាន ចាប់ ឡាន ដែល ធន់ ធ្ងន់ ដែល កែ ឆ្នៃ ខុស បាទ ត្រង់ ទ្រាយ ទម្រង់ ដើម នោះ គឺ យក មក រក្សា ទុក ដើម្បី កាត់ ផ្នែក ណា មួយ នៃ ទ្រង់ ដែល បាន ត នោះ គឺ កាត់ ចោល តែ ម្ដង បាទ ដើម្បី បញ្ជៀស នៅ ការ បំផ្លាញ ផ្លូវ និង ការ បង្ក គ្រោះ ថ្នាក់ បាត់ បង់ អាយុ ជីវិត បង ប្អូន ប្រជា ពលរដ្ឋ និង មិន អនុញ្ញាត ឲ្យ ការ បើក បរ ទៅ លើ ដើម ដង ផ្លូវ ទៀត នោះ ទេ ការប្រកាសថ្មីនេះ ធ្វើ ឡើង ក្នុង ពិធី សម្ពោធ ដាក់ ឲ្យ ប្រើប្រាស់ ផ្លូវ ជាតិ លេខ 6 លេខ 76 កាលពី ថ្ងៃ ទី 21 ខែ វិច្ឆិកា ឆ្នាំ 2016 អញ្ចឹង ចង់ ដឹង ថា តើ ប្រសាសន៍ ពេល នោះ សម្ដេច ជួល លោក មាន ប្រសាសន៍ ថា ម៉េច សូម ស្ដាប់ នៅ ប្រសាសន៍ របស់ សម្ដេច ផ្ទាល់ តែ ម្ដង រឿង នេះ មិន មែន ជា រឿង ថ្មី ទេ ក៏ ប៉ុន្តែ ផ្លេច ខ្លួន ជំងឺ វា រើ អា រឿង ដឹក លើ ទម្ងន់ មក ខាង ហើយ តែ អា រឿង អា ឡាន ត ត្រង់ នៅ ចាំ ទេ ឡាន ត ត្រង់ ខ្ញុំ ទៅ ស្រែក នៅ សៀម រាប ប្រហែល ឆ្នាំ មុន នោះ វា កាត់ ម្ដង ឥឡូវ ចាត់ កាត់ ត រៀប មិន តាន់ កាត់ មិន ឲ្យ ដើរ លើ ផ្លូវ កាត់ រួច វា មិន ដែរ អាណា គេ ឡាន គេ ធ្វើ ស្ទើរ តង់ ដែរ ចេញ ពី រោង ចាក់ មក ត្រឹម តែ ថា 2 10 ម៉ែត្រ ឲ្យ យក ម៉ូតូ ឡើង 5 10 ម៉ែត្រ វា មិន ខុស ក្បួន អា នោះ វា គ្រោះ ថ្នាក់ មិន ត្រឹម តែ បំផ្លាញ ផ្លូវ ទេ វា បង្កើត នៅ ស្ថាន ភាព គ្រោះ ថ្នាក់ ចឹងទេ អំពី វនៅ ឲ្យ មាន ការ ដឹក ជញ្ជូន មាន ការ ធ្វើ ចរាចរ ដោយ គោរព ច្បាប់ ចរាចរ មិន ត្រូវ ដឹក លើស ទម្ងន់ ហើយ មិន ត្រូវ ត នៅ ត រថយន្ត នោះ ទេ ឥឡូវ ចាប់ ឲ្យ អស់ ប្រមូល ប្រមូល អា ឡាន ហ្នឹង កុំ ឲ្យ មាន លើ ផ្លូវ សហការ ជាមួយ នគរ បាល ដើម្បី ប្រមូល អា ឡាន ហ្នឹង ហើយ យក ទៅ កាត់ បើ មិន កាត់ ទេ គឺ ຕົក ទៅ ដល់ ຕົក ចោល ហ្មង កុំ ទៅ ធ្វើ ខ្វល់ អី ណា មក បំផ្លាញ ផ្លូវ ហ្មង បាទ លោក ប្រធាន មន្ត្រី ក៏ បាន បន្ត ចេះ ទៀត ទៅ ស្អី បាទ ការ ចាប់ ទូល ពិនិត្យ ហ្នឹង ណា ការ ចាប់ រយន្ត ធំ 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 ហ្នឹង បាន 19 គ្រឿង ហើយ នៅ ក្នុង ហ្នឹង គឺ គេ ថា ធ្វើ ការ អប់រំ ហើយ ធ្វើ កិច្ច សន្យា បាន 16 គ្រឿង ចាស់ 3 គ្រឿង ហើយ បើ គ្រឿង 2 គ្រឿង ទៀត នោះ គឺ រក្សា ទុក គឺ ថា គាត់ សូម កាត់ ត្រង់ ដល់ ខ្លួន ឯង 2 គ្រឿង ណា ហើយ 1 គ្រឿង នោះ គឺ ត្រូវ បាន ក្រុម បច្ចេក ទេស គាត់ កាត់ ឲ្យ ចា បាទ ហើយ ជា ខ្លាំង វិញ ឯង ជ្រុល ទៅ លើស ពេក គឺ គាត់ កាត់ ឲ្យ ហ្មង បាទ អរគុណ នៅ ការ អនុវត្ត និង គោរព ទៅ តាម បទ បញ្ជា របស់ ថ្នាក់ ដឹក នាំ គឺ ជា រឿង មួយ ដែល ល្អ បំផុត នៅ ក្នុង ប្រតិ កម្ម វិជា របស់ យើង វិជា ប្រដ លោក សាទរ បាទ លោក សាទរ ក៏ ប៉ុន្តែ ក៏ ឡង មក បាទ រឿង គ្រប់ យ៉ាង ខ្ញុំ សូម សនុំ ពរ តែ ម្ដង ក្នុង នាម ជា វិជា ប្រដ ម្នាក់ កុំ ចាំ តែ ថ្នាក់ ដឹក នាំ កុំ ចាំ តែ សម្ដេច លោក ធ្វើ ការ
ស្រែកឬក៏ធ្វើការសំណុំពរនឹងដាក់បទបញ្ជាព្រោះរឿងនេះច្បាប់មានបាទបាទរឿងនេះច្បាប់មានព្រោះថាសម្ដេចលោកមានការហត់នឿយក្នុងការដឹកនាំក្នុងការរៀបចំនៅក្បួនយុទ្ធសាស្ត្រផ្សេងផ្សេងដើម្បីដឹកនាំនាវាប្រទេសរបស់យើងទៅមុខហើយប្រសិនបើទុកឲ្យសម្ដេចមើលគ្រប់រឿងទាំងអស់នោះខ្ញុំជឿថាច្បាប់ទៅណាគឺយើងអនុវត្តទៅតាមច្បាប់អនុវត្តទៅតាមសារាចរណែនាំដែលបានសរសេររួចទៅហើយហើយដូចជាការកាត់ត្រង់ឬតកតុយយើងជាដើមសង្ឃឹមថានឹងមានបន្តទៀតនៅតាមបណ្ដាខេត្តទាំងអស់ដូចជាប្រសិទ្ធអនុខេត្តប្រសិទ្ធអនុខេត្តក៏ចេះខេត្តស្ទឹងត្រែងរតនគិរីមណ្ឌលគិរីជាពិសេសតំបន់ដីសាននឹងតែម្ដងចា៎តែគឺ25ខេត្តក្រុង25ខេត្តក្រុងបាទมันចាំបាច់បាទទៅដល់បាទថាដឹកនាំលោកស្រែកលោកបញ្ជានោះទេព្រោះច្បាប់មានព្រោះអីយើងដឹងស្រាប់ហើយថាអឺនៅពេលដែលរថយន្តខុសបច្ចេកទេសគឺបំផ្លាញច្រើនណាស់កាលណាបំផ្លាញផ្លូវបានឯងបំផ្លាញជាតិមិនចឹងទេស្រីត្រូវការយកអីទៅធ្វើមិនមែនយកអង្គមិនមែនយកកាមមិនមែនយកសម្រាមទៅធ្វើផ្លូវវិញណាត្រូវការយកលុយបាទយកលុយទៅជួលយកលុយទៅទិញយកលុយទៅប្រើប្រេងគ្រឿងចាក់គ្រឿងអ៊ីនធឺណិតឲ្យផ្សេងផ្សេងទៀតដើម្បីប្រើប្រាស់បាទនេះជាចំណុចមួយដែលយើងគិតថាបងប្អូនប្រជាពលរដ្ឋលោកមានការកោតសរសើរដែរនៅដែលបានអនុវត្តច្បាប់នៅទៅតាមប្រសាសន៍របស់ថ្នាក់ដឹកនាំចា៎តែយើងយ៉ាងណាក៏ដោយកុំឲ្យដូចភ្លើងចំបើងណាស់ហ្នឹងស្អីដូចភ្លើងចំបើងណាឆេះតែមួយផ្លែទៅឲ្យលុតបាត់ចា៎ឆេះពីស្រែកហ្នឹងដល់ពេលស្ងាត់ស្ងាត់ឆេះតែពីស្រែកបាទឆេះតែពីស្រែកយើងសង្កេតឃើញមែនដូចជាពាក់ព័ន្ធនឹងការដឹកជញ្ជូនឈើចា៎និយាយត្រង់មកការដឹកជញ្ជូនឈើប្រមុខរដ្ឋាភិបាលបានស្រែកបញ្ជាហ្នឹងទៅស្ងាត់មួយផ្លែបានក្រោយតរយៈពេល4 10ថ្ងៃឬក៏មួយខែមកលឹះដើមនៅនេះចាប់ទៅរឿងត្រង់រយន្តតកតុយបើតកតុយអាចថានឹងធ្វើសកម្មភាពបានកន្លះខែឬអីទៀតយើងរងចាំមើលថាតើស្ងាត់ទៀតឬយ៉ាងណាបាទសូមឲ្យការងារនេះជាការអនុវត្តនិងគោរពបទបញ្ជារបស់ប្រមុខថ្នាក់ដឹកនាំជានិច្ចតរៀងទៅដើម្បីឲ្យជាប្រយោជន៍ដល់សង្គមជាតិរបស់យើងព្រោះថាថ្នាក់ដឹកនាំលោកមើលឃើញអំពីការខ្វះខាតនិងការកំសោយនៃការរៀបចំនឹងអាការអនុវត្តទាំងហើយដែលសម្ដេចលោកបានបញ្ជាបន្ថែមទៀតបាទ